ខ្ញុំនឹងសោចដាក់ពិភពលោក ខ្ញុំនឹងបញ្ចេញស្នាមញញឹម ពេលនោះការរំលែកអាហាររបស់ខ្ញុំនឹងដំណើរការល្អ ខ្ញុំនឹងសោចតិចៗ ពេលនោះទ្រូងរបស់ខ្ញុំនឹងបានធូរស្បើយ ហើយសំខាន់ជាងនេះទៅទៀតនោះគឺខ្ញុំនឹងសោចដាក់ខ្លួនឯង។ ចុះតើខ្ញុំអាចហាមមាត់សើចបានដោយរបៀបណា ជាពិសេសនៅពេលដែលខ្ញុំកំពុងតែប្រឈមមុខជាមួយនឹងមនុស្ស ឬស្ថានភាពដែលបញ្ឈឺចិត្តខ្ញុំ ដែលអាចធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែក ឬដុំទី7ខ្ញុំនឹងសើចដាក់ពិភពលោក I will laugh at the world ខ្ញុំនឹងសើចដាក់ពិភពលោក គ្មានភាពវិរោះណាដែលអាចសាយដូចជារូបខ្ញុំទេ ដើមឈើអាចបង្ហូរឈាមនៅពេលវាត្រូវរបួសដោយស្នាមកាំបិត សត្វតូចៗដែលនៅតាមវាលស្រែអាចយំដោយសារសេចក្តីឈឺចាប់ ឬសេចក្តីស្រេកឃ្លាន ប៉ុន្តែមានតែខ្ញុំម្នាក់គត់ដែលកើតមកព្រមដោយអំណោយពិសេសមួយពីធម្មជាតិ គឺសើច ហើយខ្ញុំក៏អាចប្រើប្រាស់វានៅពេលណាដែលខ្ញុំត្រូវការ ដូច្នេះចាប់ពីពេលនេះតទៅ ខ្ញុំនឹងបណ្ដុះទម្លាប់ឲ្យទៅជាមនុស្សចូលចិត្តសើចសប្បាយ ខ្ញុំនឹងបញ្ចេញស្នាមញញឹមនៅពេលនោះការរំលែកអាហាររបស់ខ្ញុំនឹងដំណើរការល្អ ខ្ញុំនឹងសើចតិចៗ ពេលនោះទ្រូងរបស់ខ្ញុំនឹងបានធូរស្បើយ ខ្ញុំនឹងសើចក្អាកក្អាយ ពេលនោះជីវិតរបស់ខ្ញុំនឹងមានពន្លឺឡើង ព្រោះសើចកាន់តែច្រើនជីវិតកាន់តែមានអាយុយឺនយូរ ហើយនេះនឹងក្លាយជាអាថ៌កំបាំងមួយរបស់ខ្ញុំ ខ្ញុំនឹងសើចដាក់ពិភពលោក ហើយសំខាន់ជាងនេះទៅទៀតនោះគឺខ្ញុំនឹងសើចដាក់ខ្លួនឯង ព្រោះថាសារធាតុគីមីដែលនៅក្នុងខ្លួនមនុស្សនឹងកើនឡើងបើគេធ្វើខ្លួនឲ្យតឹងរ៉ឹងពេក ដូច្នេះខ្ញុំត្រូវជិះឲ្យផុតពីអន្ទាក់មួយនេះ ថ្វីត្បិតតែធម្មជាតិបង្កើតខ្ញុំមកជាសត្វដ៏ប្រសើរលើសគេក៏ពិតមែន តែខ្ញុំនៅតែជាគ្រាប់ពូជដ៏តូចមួយ ដែលខ្យល់អាចបក់បំប៉ើងបានគ្រប់ពេលវេលា ខ្ញុំមិនដឹងថាតើខ្ញុំមកដល់ទីនេះនៅពេលណា ឬក៏តើខ្ញុំនឹងស្លាប់ទៅវិញនៅពេលណាផងទេ ដូច្នេះចុះហេតុអ្វីបានជាខ្ញុំត្រូវអនុញ្ញាតឲ្យរឿងមិនមានប្រយោជន៍ដែលបានកើតឡើងនៅថ្ងៃនេះមករំខានដល់អារម្មណ៍របស់ខ្លួនឯង តើអ្វីទៅដែលខ្ញុំអាចយកមកជំនួសរឿងដែលគ្មានបានការទាំងនោះឲ្យបានមុនពេលព្រះអាទិត្យលិច ខ្ញុំនឹងសើចដាក់ពិភពលោក ចុះតើខ្ញុំអាចហាមមាត់សើចដោយរបៀបណា ជាពិសេសនៅពេលដែលខ្ញុំកំពុងតែប្រឈមមុខនឹងមនុស្ស ឬស្ថានភាពដែលបញ្ឈឺចិត្តខ្ញុំ ដែលអាចធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែក ឬអាចធ្វើឲ្យខ្ញុំទ្រាំប្រើពាក្យប្រមាថតបវិញមិនបាន ពាក្យ៤ម៉ាត់ដែលខ្ញុំនឹងហ្វឹកហាត់ទន្ទិញរហូតដល់ធ្លាប់មាត់ ទន្ទិញឲ្យទៅជាពាក្យដែលជាទម្លាប់ដែលខ្លាំងរហូតដល់អាចលេចចេញមកគ្រប់គ្រងខួរក្បាលរបស់ខ្ញុំភ្លាម នៅខណៈពេលដែលខ្ញុំចាប់ផ្ដើមអស់សេចក្តីអត់ធ្មត់និងសេចក្តីរាក់ទាក់ ពាក្យ៤ម៉ាត់នេះត្រូវបានហុចបន្តពីមួយជំនាន់ទៅមួយជំនាន់អស់រយៈពេលរាប់ពាន់ឆ្នាំមកហើយ ហើយវានឹងជួយឲ្យខ្ញុំឆ្លងផុតរាល់ស្ថានភាពមិនអនុគ្រោះទាំងឡាយ នឹងធ្វើឲ្យអារម្មណ៍របស់ខ្ញុំមានតុល្យភាពឡើងវិញ ពាក្យទាំង៤ម៉ាត់នេះគឺ វានឹងរលត់បាត់ទៅវិញ This too shall pass ខ្ញុំនឹងសើចដាក់ពិភពលោក អ្វីៗនៅលើលោកនេះមិនឋិតថេរ ហើយនឹងរលត់បាត់ទៅវិញដោយពិតប្រាកដ នៅពេលខ្ញុំមានទុក្ខដោយជំងឺឈឺក្បាលជាទម្ងន់ ខ្ញុំនឹងលួងលោមខ្លួនឯងថាជំងឺនេះនឹងរលត់បាត់ទៅវិញ នៅពេលខ្ញុំសប្បាយទាល់តែភ្លេចខ្លួនដោយសារភាពជោគជ័យ ខ្ញុំនឹងព្រមានខ្លួនឯងថាវានឹងរលត់បាត់ទៅវិញ នៅពេលខ្ញុំពិបាកចិត្តដោយសារភាពទីទ័លក្រ ខ្ញុំនឹងប្រាប់ខ្លួនឯងថាវានឹងរលត់បាត់ទៅវិញ នៅពេលខ្ញុំមានបន្ទុកធ្ងន់ដោយមានទ្រព្យសម្បត្តិច្រើនពេក ខ្ញុំក៏ប្រាប់ខ្លួនឯងថាវានឹងរលត់បាត់ទៅវិញ គិត មើលមើលអ្នកណាដែលបានសាងសង់ប្រាសាទពីរ៉ាមីតបាត់ខ្លួនទៅណាអស់ហើយតើពួកគេមិនត្រូវបានគេកប់នៅក្រោមថ្មនៃប្រាសាទនោះទេឬតើនៅថ្ងៃណាមួយប្រាសាទពីរ៉ាមីតខ្លួនឯងក៏ត្រូវនឹងរលំកប់នៅក្រោមដីទេឬក៏យ៉ាងណាបើអ្វីៗនឹងរលត់បាត់ទៅវិញហើយតើខ្ញុំនៅខ្វល់ខ្វាយចិត្តដោយសាររឿងដែលបានកើតឡើងនៅថ្ងៃនេះធ្វើអីទៀតខ្ញុំនឹងសោយដាក់ពិភពលោកខ្ញុំនឹងលម្អថ្ងៃនេះដោយគំនូរពណ៌នៃសេចក្តីសប្បាយរីករាយខ្ញុំនឹងកាត់តម្រឹមយប់នេះដាក់នៅក្នុងចម្រៀងមួយបទខ្ញុំមិនដែលបង្ខំខ្លួនឯងឲ្យសើចទេតែផ្ទុយមកវិញគឺខ្ញុំគ្មានពេលទំនេរឯណាសូម្បីតែបន្តិចដើម្បីកើតទុក្ខសេចក្តីសប្បាយសម្រាប់ថ្ងៃនេះខ្ញុំនឹងសើចឲ្យអស់នៅថ្ងៃនេះព្រោះសេចក្តីសប្បាយមិនមែនជាក្របធនជាតិដែលអាចសន្សំទុកបាននៅក្នុងប្រអប់នោះឡើយហើយវាក៏មិនមែនជាទឹកស្រាដែលត្រូវសន្សំទុកនៅក្នុងដបនោះដែរយើងមិនអាចសន្សំអ្វីទៅបានអញ្ចឹងយើងនឹងជួបគ្នានៅវគ្គបន្ទាប់ទៀតដែលក្នុងដុំទី7នេះមានចំណងជើងថាខ្ញុំនឹងសោយដាក់ពិភពលោក។